ស្ដីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគាំទ្រតាក់ទងទៅនឹងប្រធានបទរបស់ ESP Education របស់នាងខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនរាជប្រិយមិត្តតាក់ទងទៅនឹងរបៀបរៀបចំសារណាប្រធានបទការគ្រប់គ្រងគណនីសន្សំភាសាអង់គ្លេសគេហៅថា Deposit Account Management មុននឹងឈានចូលទៅកាន់ប្រធានបទរបស់យើងជាដំបូងសំណូមពរសូមបងប្អូនរាជប្រិយមិត្តជួយចុច Subscribe ឬជាវកណ្ដឹង Channel ESP Education និង Channel មួយទៀតរបស់នាងខ្ញុំដែរគឺ ESP Education Training ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងចំណេះដឹងគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចជួយ like វីដេអូនេះផងដែរអរគុណច្រើនចឹងយើងចូលទៅកាន់ប្រធានបទរបស់យើងតែម្ដងនៅក្នុងភាគទីគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនរាជប្រិយមិត្តតាក់ទងទៅនឹងនីតិវិធីក្នុងការបើកគណនីសន្សំសម្រាប់ប្រភេទនីតិបុគ្គលនិងប្រភេទរូបវន្តបុគ្គលណាអញ្ចឹងទី1គឺ opening account individual គឺជាការបើកគណនីសម្រាប់រូបវន្តបុគ្គលគឺជាសំដៅទៅលើជនទូទៅណាគឺមនុស្សទូទៅហើយនឹងការបើក opening account សម្រាប់ non individual គឺការបើកគណនីសន្សំសម្រាប់នីតិបុគ្គលគឺជាប្រភេទក្រុមហ៊ុនឬក៏អាជីវកម្មនានាណាអូខេតោះអញ្ចឹងយើងចូលជាដំបូងតាក់ទងទៅនឹងការបើកគណនីសម្រាប់រូបវន្តបុគ្គលឬក៏ជនទូទៅតម្រូវអ្វីខ្លះនៅក្នុងការបើកគណនីសន្សំអញ្ចឹងនីតិវិធីនៃការបើកគឺយើងត្រូវទៀមទាដូចខ្ញុំនិយាយអញ្ចឹងគឺដែលយើងត្រូវអនុវត្តតាក់ទងទៅនឹង KYC គឺ Know Your Customer ជំហានដំបូងគឺតាក់ទងទៅនឹង Customer Acceptance policy និងទី2គឺតាក់ទងទៅនឹង customer identification procedure គឺតាក់ទងទៅនឹងនីតិវិធីធ្វើអត្តសញ្ញាណកម្មទៅលើអតិថិជនណាអញ្ចឹងតើការធ្វើអត្តសញ្ញាណកម្មក៏ដូចជាជំហានទី1គឺការទទួលយកអតិថិជនហើយជំហានទី2គឺការកំណត់អត្តសញ្ញាណកម្មតែគេធ្វើយ៉ាងណាខ្លះអញ្ចឹងនៅក្នុងការបើកគណនីសម្រាប់រូបវន្តបុគ្គលទី1អ្នកនរគ្នាត្រូវតែធ្វើការ verify គឺតាក់ទងទៅនឹង customer identification document ឲ្យមាន valid មានន័យថារាល់ឯកសារដែលពាក់ព័ន្ធទៅនឹងអត្តសញ្ញាណកម្មរបស់នីតិបុគ្គលសម្រាប់រូបវន្តបុគ្គលណាគឺត្រូវតែជាឯកសារដែលមានសុពលភាពដែលភាសាអង់គ្លេសហៅថា valid ណាអញ្ចឹងឯកសារអស់ហ្នឹងមានន័យគេខ្លះគឺ ID card មានន័យថា identity card គឺតាក់ទងទៅនឹងអត្តសញ្ញាណប័ណ្ណណាគឺហើយប្រភេទ passport គឺប្រភេទលិខិតឆ្លងដែនdriving license គឺជាប្រភេទប័ណ្ណបើកបរឬក៏ other and photo ឬជាសំណុំឯកសារផ្សេងៗដែលអាចមានភ្ជាប់នឹងរូបថតរបស់គាត់ក្នុងករណីដែលអត្តសញ្ញាណប័ណ្ណគាត់បានបាត់ឬក៏ passport គាត់អត់មានហើយ driving license គាត់តាក់ទងទៅនឹងប័ណ្ណបើកបរគាត់ក៏អត់មានអញ្ចឹងយើងអាចយកឯកសារមួយចំនួនទៀតដែលមានភ្ជាប់ជាមួយរូបថតគាត់អាចជាប្រភេទឧទាហរណ៍ថាគាត់ជាបុគ្គលិកការងារក្រុមហ៊ុនគឺយើងអាចយកការដែលមានវ័យត្រាពីប្រធានស្ថាប័នក្រុមហ៊ុនរបស់គាត់ឬអង្គភាពរបស់គាត់ហើយភ្ជាប់ជាមួយរូបថតបញ្ជាក់ថាគាត់ពិតជាបុគ្គលិកឬក៏មានលិខិតបញ្ជាក់ពីមូលដ្ឋានមានន័យថាមូលដ្ឋានដែលគាត់រស់នៅឧទាហរណ៍ថាគាត់ត្រូវការលិខិតគាត់ត្រូវការបើកគណនីសន្សំភ្លាមអញ្ចឹងគាត់អាចទៅបញ្ជាក់ពីភូមិឃុំឲ្យភូមិឃុំបញ្ជាក់ថាគាត់ពិតជាបុគ្គលម្នាក់ហ្នឹងមានឈ្មោះបែបហ្នឹងមែនអញ្ចឹងមានត្រាក្រហមពីរដ្ឋអំណាចឬក៏ពីស្ថាប័នជាន់ខ្ពស់ណាមួយឧទាហរណ៍ថាក្នុងវិស័យឯកជនអាចប្រធានស្ថាប័នក្រុមហ៊ុនអាចបិត្រាបណ្ដោះអាសន្នចំនួនគាត់ឬក៏ជាប្រភេទការងាររបស់គាត់បានដែរណាហើយចំពោះបុគ្គលិកមន្ត្រីរាជការប្រសិនបើគាត់អត់មានអត្តសញ្ញាណប័ណ្ណអត់មានលិខិតឆ្លងដែនក្នុងករណីបន្ទាន់គាត់អាចប្រើប្រភេទប័ណ្ណការងារប័ណ្ណមន្ត្រីរាជការរបស់គាត់ផងដែរតែសំខាន់ត្រូវមានរូបថតភ្ជាប់ណាអូខេហើយមានន័យថាឯកសារនោះមានសុពលភាពផងដែរប្រសិនបើអស់សុពលភាពអត់យកទេណាអូខេបន្តមកទៀតចំណុចបន្តដែលសំខាន់មួយទៀតគឺតាក់ទង signature ដែលគេហៅថា specimen verification គឺតាក់ទងទៅនឹងការចុះហត្ថលេខាក៏ដូចជាលក្ខខណ្ឌសញ្ញាផ្សេងគឺត្រូវតែមានជាងយើងត្រូវការ capture ឧទាហរណ៍ថាកន្លែងខ្លះគឺតម្រូវឲ្យមានថតជាមុខគាត់ទៀតថតរូបមុខគាត់ឬក៏ថតស្នាមមេដៃគាត់ឬក៏ថតសញ្ញារបស់គាត់ដើម្បីទៀងទាត់អញ្ចឹងយើងត្រូវធ្វើការទៀងទាត់តាក់ទងទៅនឹង signature របស់គាត់តាក់ទងទៅនឹងការហត្ថលេខាផ្សេងលក្ខខណ្ឌហើយចំពោះលក្ខខណ្ឌនៃការបើកឬប្រតិបត្តិការអ្នកនេះយើងនឹងចូលទៅជំហានបន្តណាអូខេហើយមួយទៀតគឺតាក់ទងទៅនឹង minimum balance គឺជាកម្រិតដាក់លុយបើកគណនីសន្សំទាបបំផុតដែលតម្រូវនៅពេលដែលយើងបើកគណនីឧទាហរណ៍ថានៅក្នុងក្រុមហ៊ុនខ្លះគាត់ពេលដែលបើកគណនីក៏តម្រូវឲ្យយើងដាក់ត្រឹមតែការត្រឹមទី1គឺកាត់ថ្លៃសេវាកម្មក៏ដូចជាលុយតម្កល់សភៅឬក៏អាចលើសពីនឹងអាស្រ័យទៅលើប្រភេទគណនីផងដែរណាអញ្ចឹង minimum balance ត្រូវមានឧទាហរណ៍ថាបើកគណនីសន្សំធម្មតាដំបូងត្រូវតែតម្រូវឲ្យដាក់
$100ចឹងគាត់ត្រូវតែដាក់ទោះបីជាការបង់សេវាការត្រឹមតែ7 8រៀលឬក៏5រៀលក្នុងមួយឆ្នាំក៏ដោយប៉ុន្តែគាត់ត្រូវដាក់លើស្អែកណាគាត់មកដកក៏បានដែរហ្នឹងគឺជា minimum balance តម្រូវអញ្ចឹងយើងត្រូវមាននឹងដែរណាហើយ other តកតងព័ត៌មានផ្សេងៗដូចជាទូរស័ព្ទដូចជាអាស័យដ្ឋានរបស់គាត់ហើយនឹងមុខរបរផ្សេងៗណាដែលយើងធ្វើការសួរទៅលើគាត់ដោយប្រើទម្រង់ AMLA form គឺមានន័យថាទម្រង់ questionnaire ដែលយើងសាកសួរព័ត៌មានគាត់ណាដើម្បីដឹងថាគាត់ជាប្រភេទអតិថិជនបែបណាមានសំណួរទាំងអស់ហ្នឹងអាចឲ្យជួយយើងវាតម្លៃថាគាត់ជាប្រភេទអតិថិជន high risk ឬក៏ low risk ផងដែរជាពិសេសគឺមុខរបររបស់គាត់តែម្ដងគឺមានការចាំបាច់មែនទែនសម្រាប់ការវិតម្លៃតាក់ទងទៅនឹងកម្រិតនៃហានិភ័យថាគាត់ជាអតិថិជនប្រភេទហានិភ័យខ្ពស់ high risk អតិថិជនហានិភ័យមធ្យម medium risk ឬក៏អតិថិជនដែលមានកម្រិតហានិភ័យទាប low risk ជាដើមណាអញ្ចឹងចាំបាច់មែនទែនអូខេនេះគឺជាការធ្វើអត្តសញ្ញាណកម្មទៅលើអតិថិជនសម្រាប់ប្រភេទគណនីឬប្រព័ន្ធបុគ្គលសំខាន់បំផុតដែលអ្នកនរគ្នាគូដឹងណាអញ្ចឹងអ្នកគ្រូសង្ឃឹមថាបងអូនពេលដែលចុះទៅធ្វើកម្មសិក្សាបងអូននឹងសង្កេតឃើញពីនីតិវិធីនៃការរៀបចំរបស់គាត់ណាអូខេបន្តមកទៀតតកតងទៅនឹងប្រភេទក្រុមហ៊ុននីតិបុគ្គលគឺ non individual គឺសម្រាប់ការបើកគណនីសម្រាប់ប្រភេទមានគណនីប្រភេទក្រុមហ៊ុនឬក៏អាជីវកម្មណាអញ្ចឹងការបើកគណនីសម្រាប់ក្រុមហ៊ុនគឺមានប្រវត្តិការមួយចំនួនដែលមានលក្ខណៈដូចជាការបើកប្រភេទរូបវ័ន្តបុគ្គលដែរគណនីរូបវ័ន្តបុគ្គលដែរគឺមានន័យថាគាត់ត្រូវការអត្តសញ្ញាណប័ណ្ណឬក៏ passport បានបើកបរណាឬក៏ប្រភេទលិខិតផ្សេងបញ្ជាក់ដោយមានរូបថតហ្នឹងហើយការសញ្ញេក៏ដូចជា minimum balance តកតងទៅនឹងសមតុល្យអបបរមានិងប្រភេទព័ត៌មានផ្សេងដូចជាទូរស័ព្ទ address ណាអញ្ចឹងមានន័យថាប្រភេទនីតិបុគ្គលគឺត្រូវតែការព័ត៌មានទាំងអស់នេះដែរណាសួរថាក្រុមហ៊ុនមានpassport ដែរមិនទៅលើឬក៏តញ្ញាបានដែរអត់ទេគឺសំខាន់នៅក្នុងការសិក្សាប្រភេទនីតិបុគ្គលដែលគាត់ចង់ដឹងពីអត្តសញ្ញាណប័ណ្ណលិខិតឆ្លងដែនឬក៏ប័ណ្ណបើកបរនេះគឺពាក់ព័ន្ធទៅនឹងបុគ្គលិកការងាររបស់ឬក៏ម្ចាស់អាជីវកម្មណាពួកអីអាជីវកម្មនោះមានហានិភ័យទាបឬខ្ពស់គឺអាស្រ័យទៅលើថ្នាក់គ្រប់គ្រងរបស់គាត់បើសិនបើគាត់បើកក្រុមហ៊ុនគាត់បើកជាប្រភេទក្រុមហ៊ុនសម្បកគាត់បើកបណ្ដោះអាសន្នដើម្បីធ្វើប្រវត្តិការអីដែលមិនគប្បីទៅអញ្ចឹងយើងអាចតាមបានតាមរយៈបុគ្គលិកឬក៏អ្នកគ្រប់គ្រងរបស់គាត់ណាយើងអាចវាយតម្លៃទៅលើប្រភេទក្រុមហ៊ុននឹងបានហើយមួយទៀតគឺតកតងទៅនឹងសកម្មភាពក្រុមហ៊ុនតតែម្ដងណាអញ្ចឹងចំណុចដែលខ្ញុំបញ្ជាក់ថាក្រុមហ៊ុននីតិបុគ្គលគឺបើកស្របតាមប្រភេទរូបវ័ន្តបុគ្គលនេះគឺគាត់ធ្វើទៅលើប្រភេទបុគ្គលិកណាឬក៏ថ្នាក់គ្រប់គ្រងម្ចាស់ភាគហ៊ុនឬក៏ម្ចាស់ក្រុមហ៊ុនឬក៏ម្ចាស់អាជីវកម្មនឹងតែម្ដងណារាល់ឯកសារដែលពាក់ព័ន្ធទៅនឹងការកំណត់អត្តសញ្ញាណកម្មរបស់ម្ចាស់ក្រុមហ៊ុនឬម្ចាស់ភាគហ៊ុនថ្នាក់គ្រប់គ្រងសំខាន់ដែលមានដែលពាក់ព័ន្ធទៅនឹងធ្វើប្រវត្តិការរបស់ក្រុមហ៊ុនហ្នឹងគឺគាត់ត្រូវការ passport ID អីផ្សេងដើម្បីបញ្ជាក់ឲ្យមួយទៀតឯកសារនោះត្រូវតែមានសុពលភាពណាព្រោះសុពលភាពមិនឲ្យប្រើប្រាស់ទេណាអូខេហើយចំពោះតកតងទៅនឹងលិខិតស្នាមឬក៏លិខិតបញ្ជាក់បន្ថែមតកតងប្រភេទអាជីវកម្មឬក៏ប្រភេទក្រុមហ៊ុនហ្នឹងគឺគាត់ត្រូវមានប្រភេទឯកសារណាឯកសារតកតងទៅនឹងការបែងចែកដំណើរណាតកតងការចុះហត្ថលេខាផ្សេងហើយតកតងទៅនឹងការណែនាំណាលិខិតចេញពីប្រធានគេហៅថាក្រុមប្រឹក្សាពិបាលបើសិនមកគាត់ជាប្រភេទក្រុមហ៊ុនសាជីវកម្មណាហើយបន្តមកទៀតគឺតកតងទៅនឹងលក្ខន្តិកៈក៏ដូចជាអត្តសញ្ញាណលក្ខន្តិកៈរបស់ក្រុមហ៊ុនណាដែលគាត់បើកជាទូទៅគាត់ត្រូវតែមានហើយគឺមានក្រសួងពាណិជ្ជកម្មតម្រូវឲ្យគាត់មានអញ្ចឹងគាត់ត្រូវបញ្ជាក់នៅក្នុងហេតុអីបានយើងត្រូវការ memorize តកតងទៅនឹងលក្ខន្តិកៈនៃការបើកក្រុមហ៊ុនព្រោះនៅក្នុងឯកសារនោះគឺបញ្ជាក់ថាក្រុមហ៊ុនគាត់ជាប្រភេទក្រុមហ៊ុនបែបណារកស៊ីទៅលើសកម្មភាពអ្វីធ្វើប្រតិបត្តិការអ្វីខ្លះហើយមានម្ចាស់ភាគហ៊ុនជានរណាខ្លះដើមទុននៃគេខ្លះណាអញ្ចឹងនៅក្នុងនោះគឺមានលម្អិតតែម្ដងប៉ុន្តែបងប្អូនប្រហែលជាមិនបានពេលដែលចុះកម្មសិក្សាប្រហែលជាបងប្អូនមិនបានកាន់ទៅលើឯកសារប្រភេទហ្នឹងព្រោះវាជារឿងសម្ងាត់របស់ក្រុមហ៊ុនបើសិនមកគេឲ្យយើងមើលក៏បានដែរ
គេឲ្យយើងមើលលេងក៏បានតែបងប្អូនមិនថតមិនអីយកមកទេអញ្ចឹងនៅក្នុងការរៀបចំសំណុំឯកសារបងប្អូនអាច download ពី Google ណាប៉ុន្តែដូចអ្នកគ្រូបញ្ជាក់អញ្ចឹងកន្លែងត្រង់ឈ្មោះក្រុមហ៊ុនបងប្អូនសុំបងប្អូនបិទណាបិទឈ្មោះនេះទៅដើម្បីរក្សាគេហៅថា confidential តាក់ទងព័ត៌មានសម្ងាត់ផ្ទាល់ខ្លួនរបស់ក្រុមអាជីវកម្មផងដែរណាអញ្ចឹងបងប្អូនអាចទាញមកជាទម្រង់ក្របសភៅបានប្រហែលជាមានក្របសភៅអីមួយចំនួនខ្លឹមសារតិចតួចអញ្ចឹងយើងអាចយកមកដាក់ទីមួយគឺចំណេញនៃខ្លឹមសារទំព័ររបស់យើងព្រោះនៅក្នុងខ្លឹមសារនៃការបកស្រាយរបស់យើងគឺមានការកំណត់ទំព័រសភៅ minimum មានន័យអបបរមាប្រមាណអញ្ចឹងទៅណាអញ្ចឹងយើងវាជួយបង្ហាញដល់អ្នកអានឲ្យបានស្គាល់អញ្ចឹងមានន័យថាសភៅរបស់បងប្អូនក្រៅពីទ្រឹស្ដីនៅមានលទ្ធផលដែលបងប្អូនបានរកឃើញតាក់ទងថាអ្វីទៅគេហៅថាលក្ខន្តិកៈអ្វីទៅគឺជាអត្តសញ្ញាណប័ណ្ណអ្វីទៅជាលិខិតឆ្លងដែនអ្វីទៅជាប័ណ្ណបើកបរណាហើយអ្វីទៅជាប្រភេទឯកសារបញ្ជាក់អំណាចណាហើយអ្វីទៅជាប្រភេទឯកសារដែលចេញដោយនាយកប្រមាត់អញ្ចឹងទៅហើយចំណុចទាំងអស់នេះហើយកន្លែងនេះណាចាំបាច់ជាគេនោះគឺខ្ញុំអត់បានខ្ញុំម្លងគឺតាក់ទងទៅនឹងគេហៅថាឯកសារពាក់ព័ន្ធទៅនឹងអាជីវកម្មក៏ដូចជាក្រុមហ៊ុនគឺតាក់ទងទៅនឹង register certification គឺគេហៅថាបានវិញ្ញាបនបត្រចុះបញ្ជីអាចមានវិញ្ញាបនបត្រចុះបញ្ជីឬក៏បានបតង់និយាយចំមានពាក់ព័ន្ធនឹងគាត់គឺយកមកទាំងអស់ជាពិសេសនេះ register certification ហ្នឹងគឺមានការចាំបាច់ណាស់ណាអញ្ចឹងសម្រាប់ក្រុមហ៊ុន register certification គឺមានភាពចាំបាច់នៅក្នុងការបង្កើតគេហៅថា CII គេហៅថា customer information file ឬក៏ប្រភេទ CID ណាគឺ customer identification file ចឹងទៅណាអ្នកខ្លះគេហៅអញ្ចឹងឬក៏ customer information document ណាសុស្ពាក្យការរបស់វាក៏តាមប្រភេទក្រុមហ៊ុនគេពេលខ្លះគេហៅ CID ពេលខ្លះគេហៅ CII ណាអូខេហើយចំពោះប្រភេទរូបវន្តបុគ្គលនេះអាចជាប្រភេទនេះ ID card passport driver license ឬក៏ប្រភេទឯកសារផ្សេងៗអញ្ចឹងយកណាបើសិនបើគាត់មាន ID card គេយកលេខ ID មកបង្កើតបើសិនបើគាត់មាន passport យកលេខ passport ហើយបើសិនបើគាត់មានប័ណ្ណបើកបរយើងយកលេខប័ណ្ណបើកបរហើយបើសិនបើគាត់មានឯកសារផ្សេងៗដែលមានការបញ្ជាក់ពីមូលដ្ឋានយើងអាចយកប្រភេទគេហៅថាលេខដែលចុះបញ្ជីដោយរដ្ឋអាភិបាលទៅឬក៏លេខដែលចុះនៅក្នុងលិខិតរដ្ឋបាលដែលគេបានកត់នោះយកមកដាក់ហើយនៅពេលដែលគាត់ធ្វើអត្តញ្ញាណប័ណ្ណចាំយើងយកមកបដូរទម្រង់ទៅណាអញ្ចឹងហើយនេះគឺជាមូលដ្ឋាននៃការបង្កើត CF ណាអញ្ចឹង CF ហើយនឹង CID អូខេហើយចំណុចចុងក្រោយដែលអ្នកគ្រូចង់បង្ហាញបងប្អូនគឺតកតងទៅនឹងគេហៅថាការធ្វើប្រតិបត្តិការទៅលើគណនីសន្សំអញ្ចឹងនៅក្នុងការធ្វើប្រតិបត្តិការគណនីសន្សំមានលក្ខខណ្ឌជាច្រើនទី1នោះគឺមានការចុះហត្ថលេខាម្នាក់ឯងគឺប្រភេទឧទាហរណ៍ថាគាត់ជាបុគ្គលតែម្នាក់នៅក្នុងក្រុមហ៊ុនគាត់ជាបុគ្គលទូទៅដែលមកបើកគណនីគាត់មានតែម្នាក់ឯងទេគាត់បើកទៅគាត់អ្នកដកអ្នកដាក់ខ្លួនឯងគាត់ណាអានោះអាស្រ័យទៅលើប្រភេទគណនីផងដែរណាអញ្ចឹងវីដេអូក្រោយអ្នកគ្រូនឹងបង្ហាញអំពី KYP ដល់បងប្អូនម្ដងណាតើតើ KYP អញ្ចឹងបងប្អូនតាមដានវីដេអូកុំភ្លេច Subscribe ជាបណ្ដឹងដើម្បីទទួលបានវីដេអូបន្តណាអូខេអញ្ចឹងតើតងទៅនឹងលក្ខខណ្ឌដកតែម្នាក់ឯងឬក៏ទីហោបងប្អូនមានបើកជាក្រុមឧទាហរណ៍បើកជាលក្ខណៈគ្រួសារស្វាមីភរិយាអញ្ចឹងទៅឬក៏គូនដឹងចាប់ដៃគ្នាត្រៀមបំរុងរៀបអាពាហ៍ពិពាហ៍អីសំលុយរួមគ្នាអញ្ចឹងយើងបើកលុយជុំគ្នាអញ្ចឹងទៅយើងយកលក្ខណៈ all ឬក៏ប្រភេទ anyone ឧទាហរណ៍យើងបើកគណនីមានគ្នា 4-5 នាក់អញ្ចឹងទៅប៉ុន្តែយើងឲ្យមាននរណាម្នាក់មកបើកចំនួនក្នុងចំណោម 5 នាក់នោះបើកម្នាក់ក៏បានអញ្ចឹង anyone ឬក៏ទម្រង់ផ្សេងអាច any two ណាអាចជាការបើក2នាក់ក៏បាន any three បើកប្រភេទ3នាក់ក៏បានអញ្ចឹងទៅណាមានន័យថាយើងផ្ដល់សិទ្ធិឧទាហរណ៍គ្នាយើងមានច្រើនអ្នកយើងប៉ុន្តែយើងចង់ឲ្យព័ត៌មាននឹងដឹងជាទូទៅសម្រាប់ប្រភេទនីតិបុគ្គលគឺគាត់ចូលចិត្តប្រភេទ other គឺបើកប្រភេទ any 3 any 4 មានន័យគាត់មុននឹងចុះហត្ថលេខាដកមូល site ណាមួយអញ្ចឹងត្រូវការសញ្ញាពីគេខ្លះពីប្រធានហិរញ្ញវត្ថុពេលប្រធានរដ្ឋាភិបាលអញ្ចឹងទៅអញ្ចឹងយើងត្រូវការសញ្ញារបស់គាត់2ឬក៏3ឧទាហរណ៍ថាប្រធានរដ្ឋាភិបាលគាត់នៅអញ្ចឹងទ្រាស្រីនៅគាត់ឲ្យអ្នកណាឧទាហរណ៍ថា finance assistant finance manager អញ្ចឹង finance manager ហើយនឹងប្រភេទអីគេaccountant អញ្ចឹងទៅសញ្ញា2នាក់អញ្ចឹងហើយឧទាហរណ៍ថាការ finance manager នៅអញ្ចឹងយើងអាចមានសញ្ញា3នាក់ពីអ្នកណាអញ្ចឹងទៅដែលមានលទ្ធភាពសមត្ថភាពក្នុងការគ្រប់គ្រងហិរញ្ញវត្ថុណាដែលអាចតាមដានហើយដែលទទួលបានគេហៅថា
power of Anthony แต่ตรงตัวนั้นอำนาจของการสัญญาปีสถาบันนิติบุคคลก็ประมาณเอาโอเคให้resolution នេះ resolution នេះជាអី resolution នេះអ្នកគ្រូអត់បានបញ្ជាក់លម្អិតណា resolution នោះគឺជាប្រភេទលិខិតដែលមានបញ្ជាក់អំពីមុខនីតិរបស់ថ្នាក់គ្រប់គ្រងអ្នកណាទេថានៅក្នុង memorandum article គឺបញ្ជាក់ម្ចាស់ពាក្យហ៊ុនប៉ុន្តែនៅក្នុងក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនវានៅតែនាយកដ្ឋានអីផ្សេងៗគឺបញ្ជាក់នៅក្នុងនេះណា board director ណាគេខ្លះសំទោសគឺ CEO ណាគេខ្លះpartner ណាគេខ្លះអ្នកគ្រូសូមបញ្ជាក់ផងដែរណាតើត board director សូម្បីតែគណៈកម្មការប្រឹក្សាពិបាលក៏អាចត្រូវគេប្រមូលតើតអត្តញ្ញាណបានយកមកសិក្សាផងដែរអញ្ចឹងត្រូវប្រគល់លើគេណាតែ board director មានន័យក្រុមប្រឹក្សាពិបាលទាំងម្ចាស់ក្រុមហ៊ុនម្ចាស់ពាក្យហ៊ុនបុគ្គលិកក្រុមការងារត្រូវតែមានអត្តញ្ញាណបាននិយាយចំឲ្យតែអ្នកមានឈ្មោះនៅក្នុង resolution ឬក៏ប្រភេទនៅក្នុង memorandum តើតងទៅនឹងភាគម្ចាស់ពាក្យហ៊ុនផ្សេងៗគឺត្រូវតែប្រគល់ឯកសារតើតងទៅនឹងការធ្វើអត្តសញ្ញាណកម្មទៅលើប្រភេទរូបវន្តបុគ្គលឲ្យក្រុមហ៊ុនទាំងអស់ហើយឯកសារទាំងអស់នោះត្រូវតែមានសុពលភាពណាអ្នកគ្រូសូមបញ្ជាក់អូខេអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ដំណឹងហើយបើសិនបើខ្ញុំមានការប្រើប្រាស់ពាក្យសម្ដីលើសលួសឬក៏ធ្វើសកម្មភាពកាយវិការកន្លែងណាឆ្គងក៏សូមខំតែអភ័យទោសពីសំណាក់ប្រិយមិត្តក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យហើយនឹងខ្ញុំនឹងទទួលរាល់ការរិះគន់ក្នុងនៃស្ថាបនាគ្រប់រូបភាពហើយបើសិនបើអ្នកទាំងអស់គ្នាមានប្រធានបទឬក៏មានចម្ងល់អីអាច comment នៅខាងក្រោមដើម្បីនាងខ្ញុំធ្វើការកែតម្រូវក៏ដូចជាអាចជាប្រធានបទថ្មីសម្រាប់បងប្អូនបើសិនបើបងប្អូនមានចម្ងល់អាច comment មកអ្នកគ្រូនឹងធ្វើការរៀបចំស្រាវជ្រាវសម្រាប់អ្នកទាំងអស់គ្នាយោងទៅតាមអ្វីដែលអ្នកគ្រូមានព្រោះអ្នកគ្រូធ្លាប់មានបទពិសោធន៍ច្រើនទៅលើវិស័យការងារឯកជនវិស័យការងារអង្គការអន្តរជាតិផងអង្គការជាតិផងអញ្ចឹងអរគុណច្រើនហើយកុំភ្លេចជួយចុច subscribe ឬជាវកណ្ដឹង channel ESP Education និង channel មួយទៀតរបស់នាងខ្ញុំគឺ ESP Education Training ដើម្បីទទួលបានវីដេអូល្អៗទាក់ទងទៅនឹងជំនាញអ្នកនៃ computer ភាសាអង់គ្លេសនិងវិទ្យាហើយជាពិសេសជួយ like វីដេអូនេះផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ